សេចក្តីជូនដំណឹងអគិសនីបាត់ដំបងមានកិត្តិយសសូមជម្រាបជូនដំណឹងដល់ត្រង់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកលោកស្រីដែលជាអធិតិជនរបស់អគិសនីបាត់ដំបងមេតាជ្រាបថាក្រុមហ៊ុន EM សំណងអាហរ៉ុននីហរ៉ុនមានការចាំបាច់ត្រូវអនុវត្តការងារដាំបង្គោលអគិសនីនិងអូខ្សែបណ្ដាញដើម្បីភ្ជាប់ចរន្តពីសូឡាហ្វមមកអនុស្ថានីយអគិសនីក្រកគោ ដូចនេះដើម្បីធានាបាននៅសុវត្ថិភាពក្នុងការអនុវត្តការងារអគិសនីបាត់ដំបងនិងមានការរអាក់រអួលក្នុងការប្រកួតប្រគងធម្មពលអគិសនីនៅលើប្រព័ន្ធខ្សែបណ្ដាញតង់ស្ចុងមធ្យម 22 គីឡូវ៉ុលនៅថ្ងៃសៅរ៍ទី15ខែសីហាឆ្នាំ2020ចាប់ពីម៉ោង 8:00 រហូតដល់ម៉ោង 12:00 នៅផ្នែកខ្លះនៃឃុំស្នាអនសាឃុំអន្លង់ថ្នោតឃុំក្បាលត្រាចឃុំអនសាចំបក់ឃុំឈើតំឃុំស្វាយសស្រុកក្រកគរខេត្តពោធិ៍សាត់និងផ្នែកខ្លះនៃស្រុកប
ំណត់អគ្គិសនីបាត់ដំបងនឹងដាក់ឲ្យដំណើរការចរន្តអគ្គិសនីដូចធម្មតាវិញទៅតាមពេលវេលាជាក់ស្ដែងករណីនេះអង្គភាពនឹងផ្ដល់ព័ត៌មានបន្ថែមតាមស្ថានភាពជាក់ស្ដែងតាមរយៈគេហទំព័រ Facebook Page អគ្គិសនីបាត់ដំបងទូរស័ព្ទទំនាក់ទំនងអង្គភាពអគ្គិសនីបាត់ដំបង053 953 443អាស្រ័យដូចបានជម្រាបជូនខាងលើសូមត្រង់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីមេតាជ្រាបជាព័ត៌មាននិងសូមអធិស្ស្រ័យចំពោះការរអាក់រអួលក្នុងកំឡុងពេលជួសជុលតាមតំបន់ខាងលើដោយក្តីអនុគ្រោះថ្ងៃពុទ្ធ8រោចខែស្រាប់ឆ្នាំជូតទោស័កពុទ្ធសករាជ2564បាត់ដំបងថ្ងៃទី12ខែសីហាឆ្នាំ2020ប្រធានអគិសនីបាត់ដំបងហត្ថលេខានិងត្រាជាណាង